្រាប់ថាស្នេហាទៅមុខលែងបានកុំឲ្យធ្វើមនុស្សរំខានរូបបងទៀតអីបន្តក៏គ្មានបានកើក្នុងភ្នែកបងអូនគ្មានដំឡៃក្តីស្រឡាញ់អូនគ្មានន័យសម្រាប់បងឡើយធុញថប់អូននឹងមែនទេបងតឹងទ្រូងខ្លាំងកំរិតណាទុំអូនគឺជាបនឡាយប៉ុណ្ណាហើយបើសិនអង្គវត្តមានខ្ញុំអាចធ្វើឲ្យផ្លូវចិនធូរស្បើយដើរចេញមិនរីរែកឡើយជូនតាមសំណាព្រមចាញ់ចោចាញ់បបពេញបំណងធ្វើតាមចិត្តបងច្រងយកនៅបាយដើរចេញមិនចាំស្អែកចែកផ្លូវគ្នាដើរចិត្តបងលឿននឹងអូនតាមមិនទាន់មិនចាញ់ឆ្អែតអន់អូនសំសសាបំពេញបំណងបងស្នាដើរផ្លូវរីអូនសំសសា